សួស្តីកូនសិស្សទាំងអស់គ្នានិងសួស្តីជនរួមភាសាបាទអ្នកដែលរៀនភាសាខ្មែរប្រើប្រាស់ភាសាខ្មែរស្វែងរកមេរៀនភាសាខ្មែររបស់នេះរបស់យើងនេះមានប្រយោជន៍បាទអញ្ចឹងតកតងនឹងមេរៀនភាសាខ្មែររបស់យើងថ្ងៃនេះយើងរៀនដល់មេរៀនអ្វីគូអ្នកគ្នាបានដឹងអត់លោកគ្រូប្រាប់ពីថ្ងៃមុននោះនេះមេរៀនភាសាខ្មែររបស់យើងកុំឃើញរូបហើយនៅតើរូបនេះនៅក្នុងមេរៀនទីប្រមាណមេរៀនអ្វីបាទមេរៀនទៅហាត់ប្រាណហ៎ទី35 6ត្រូវអត់កូនបាទអញ្ចឹងមុននឹងលោកគ្រូនាំកូនទៅរៀនមេរៀនណាសិក្សាឲ្យចេះអត្ថបទចេះអានកូនណាជាពិសេសស្គាល់ពាក្យពេចន៍និងចេះយល់ន័យរបស់ពាក្យក្នុងអត្ថបទរបស់យើងអញ្ចឹងយើងនឹងរំលឹកមេរៀនចាស់ដែលជាមេរៀនទីប្រមាណទី30ប្រាំអំពីវេយ្យាករកូនចាំអត់វេយ្យាករអីគេកិរិយាកូនណាអំពីកិរិយាអញ្ចឹងកូនត្រូវតែដឹងថាអ្វីទៅជាកិរិយាហើយកិរិយាមានពាក្យអ្វីខ្លះតោះកូនណាចេះបាទកូនទាំងអស់គ្នាដែលកំពុងមើលកិរិយាគឺជាពាក្យពាក្យអីកូនបាទពាក្យទាំងឡាយណាដែលសំដែងនៅអំពើឬបង្ហាញសកម្មភាពណាអំពើឬសកម្មភាពឲ្យតពាកប្រាប់ថាធ្វើអីមួយណាសកម្មមានកំពុងតែមានសកម្មភាពអីមួយពាក្យទាំងអស់ហ្នឹងសូម្បីជាគេរេយ៉ាមិនឃើញគាត់ណាបាទសំដែងនៅអំពើឬសកម្មភាពគឺជាកិរិយាមកគាត់ឧទាហរណ៍4-10មកមកគាត់កំពុងធ្វើអីលោកគ្រូកំពុងធ្វើអីហ្នឹងសូម្បីជាពាក្យបង្ហាញកិរិយាលោកគ្រូកំពុងបងរៀនអញ្ចឹងបងរៀនជាកិរិយាគ្រូបងរៀនអីបងរៀនភាសាខ្មែរណាបងរៀនលេខអញ្ចឹងទៅគាត់ធ្វើអីកូនរៀនកូនសិក្សាកូនអង្គគួយកូនមើលណាអញ្ចឹងមើលរៀននឹងគួយអីហ្នឹងគឺជាពាក្យកិរិយាណាគាត់ណាអញ្ចឹងដើម្បីឲ្យកូនចេះបានច្រើនកូនតិចចេះដាក់បណ្ដុំកិរិយាសព្ទណាគាត់ណាឬក៏បណ្ដុំពាក្យអ្វីផ្សេងផ្សេងដែលកូនរៀនឧទាហរណ៍អំពីមេរៀនទី35អំពីកិរិយាសព្ទអញ្ចឹងគាត់ណាហ៎កិរិយាសព្ទនៅក្នុងថ្នាក់មានអីខ្លះគាត់បាទរៀនបង្រៀនគិតមើលស្ដាប់នឹងនិយាយថាអានសួរគាត់ចេះច្រើនណាហ៎កិរិយាសព្ទនៅក្រៅថ្នាក់គាត់ទៅមើលដើរបាទលេងប្រឡែងគាត់ណាមកអញ្ចឹងរត់បាទស្អីគាត់ឬសម្រាមហ៎កិរិយាសព្ទវិធិដតមកអញ្ចឹងគាត់ណាប្រមូលហ្នឹងសុទ្ធតែជាកិរិយាសព្ទអញ្ចឹងយើងអាយរកឃើញកិរិយាសព្ទច្រើនណាស់សំខាន់យើងបានរៀនបានដឹងគាត់ណាបាទលោកគ្រូរំលឹកប៉ុណ្ណឹងចេះគាត់ណាបងប្អូនគ្នាចឹងនៅឃើញហើយអ្វីជាកិរិយាសព្ទហើយពាក្យលោកកូនអាយរកពាក្យអ្វីខ្លះដែលជាកិរិយាសព្ទមកបង្ហាញគេមកបង្ហាញឲ្យថានឹងថាយើងបានរៀនបានចេះដឹងអរគុណឥឡូវយើងរៀនហើយដល់មេរៀនទី36ការហាត់ប្រាណចឹងលោកគ្រូចង់ឲ្យកូនណាការហាត់ប្រាណអានត្រួសត្រួសហើយលោកគ្រូនឹងអានតាមក្រោយដើម្បីឲ្យកូនដឹងថាកូនអាននឹងជួបពីបាយខ្លះដែលកូនមិនទាន់ចេះអានពាក្យអីខ្លះដែលកូនមិនទាន់យល់យល់ណៃជាងគួរឲ្យកូន2នាទីដើម្បីកូនហាត់អានហ្នឹងជាងកូនអាចស្គប់បន្ថែមក៏បានតោះមកហាត់អានទាំងអស់គ្នាអានត្រួសត្រួសចាប់ដើមThank you.
យ៉ាំហើយកូនបានហាត់អានតាមលោកគ្រូណែនាំនៅដល់ណាហើយបាទកូនអាចមើលសៀវភៅរបស់កូនក៏បានណាអញ្ចឹង2នាទីសង្ខេបមកនៅប្រហែលជា1នាទីតោះអញ្ចឹងមកស្ដាប់លោកគ្រូអានទាំងអស់នេះឲ្យលោកគ្រូនឹងនាំកូនអានមួយសារទៀតណាកូនណាបាទយើងរៀនអនឡាញហ្នឹងកូនយើងប្រឹងប្រែងខ្លួនឯងបន្ថែមកូនណាព្រោះការរៀនអនឡាញគឺត្រូវតែប្រឹងប្រែងខ្លួនឯងជាបឋមហើយលោកគ្រូជួយកូនបានខ្លះដោយការកូនស្ដាប់និងការណែនាំតោះអញ្ចឹងលោកគ្រូអានពីលើណាបងប្អូនហាត់អាចហាត់អានខ្លួនឯងនៅស្ងាត់ស្ងាត់ក៏បានមេរៀនទី36ការហាត់ប្រាណអំណានចូលអានអត្ថបទខាងក្រោមរួចឆ្លើយនឹងសំណួរអញ្ចឹងអានស្ដាប់លោកគ្រូអានពាក្យពេចន៍ឲ្យបានច្បាស់លាស់ណាគាត់ណាតើពាក្យអីខ្លះគាត់មិនសូវចេះអានហ៎បាទនៅពេលប្រលឹមភ្លឺស្រាងស្រាងនៅមាត់បង្អួចក្បែរបន្ទប់បូណាគេគេឮសំលេងមាន់រងាវដាស់បូណាកុកគីកែកើតកុកគីកែកើតក្រោកឡើងក្រោកឡើងបូណាចាបក៏ជួយស្រែកដាស់ជីបជីបភ្ញាក់ឡើងភ្លឺហើយបូណាបូណានៅតែសំងំគេងលក់យ៉ាងស្កប់ស្កល់ដដែលបាទដដែលព្រះអាទិត្យក៏ជួយក្រើនបូណាឲ្យក្រោកឡើងយើងទៅហាត់ប្រាណជាមួយគ្នាបូណាភ្ញាក់ពីដំណេកមនីមនីស្ទុះចេញពីក្រែរួចពោថាអូសួស្ដីបងមន់បងចាបបងព្រះអាទិត្យបងបងនេះគួរដកគ្រាក៏ណាក្នុងការសេចក្ដីណាក្នុងសភៅប្រហែលបន្តិចដោយសារភ្លេចដកគ្រាណាក៏ណាបាទយើងអាចដកគ្រាដើម្បីឲ្យច្បាស់លាស់ពួកអង្គចាប់ដើមរបស់ថ្មីបងបងចាំខ្ញុំយូរហើយឬក៏សួរបងបងចាំខ្ញុំយូរហើយឬថ្ងៃនេះខ្ញុំគេងជ្រុលបន្តិចព្រោះយប់មិញមូលហេតុរបស់គាត់ណាមូលហេតុចូលគេងម៉ោង10ណាខកស្អីរៀនយ៉ាងគាត់ណាអូរៀនមែននេះដោយរវល់បងហើយកិច្ចការផ្ទះសម្រាប់ត្រៀមប្រឡងចូលមាសបាទល្អរបស់គាត់មែនអរគុណបងបងទៅយើងទៅហាត់ប្រានពួកគេក៏បណ្ដើគ្នាត្រសងយ៉ាងរីរាយយើងហាត់ប្រានដើម្បីបញ្ចេញញើសគឺបញ្ចេញជាតិពុលពីក្នុងខ្លួនណាហាត់ប្រានក៏ដឹងប្រយោជន៍របស់វាចឹងមិនទៅមិនធ្វើឲ្យសុខភាពល្អរាងកាយមាំមួនស្វាហាប់ទេជាពិសេសអាចបញ្ចេញជាតិពុលពីក្នុងខ្លួនណាទៅពេលដែលវាបាក់ញើសខ្លួនណាបាក់ញើសតោះយើងសុំបន្តិចទៀតទៅណាពីក្នុងខ្លួនការហាត់ប្រានទៀងទាត់អាចបង្ការទប់ស្កាត់ជំងឺផ្សេងផ្សេងបានដូច្នេះការហាត់ប្រានមានសារៈសំខាន់ណាស់ដើម្បីសុខភាពយើងទាំងអស់គ្នាហាត់ប្រានដើម្បីសុខភាពសុខភាពនាំមកនៅសុភមង្គលណាបងណាហាត់ប្រានដើម្បីសុខភាពសុខភាពនាំមកនៅសុភមង្គលមង្គលមង្គលល្អគាត់ណាមង្គលល្អដោយសារយើងហាត់ប្រាណ
អរគុណដែលកូនបានស្ដាប់លោកគ្រូឬក៏ហាត់អានស្ងាត់ស្ងាត់តោះឥឡូវមកហាត់អានជាមួយលោកគ្រូជាពិសេសកូនដែលនៅរៀងស្ទាក់ស្ទើរក្នុងការអានណាកូនណាយើងមិនយ៉ាងម៉េចចាំលោកគ្រូប្រកបឲ្យកូនណាក្រៃលោកមានពាក្យពិបាកកូនណាមានដែរពាក្យពិបាកណាកូនណានេះមាន3អក្រញ៉ាងសុខភាពនិងសំញ៉ាំឥឡូវលោកគ្រូនាំកូនប្រកបពាក្យនឹងសិនកូនណាចាំលោកគ្រូនាំកូនអានអត្ថបទអញ្ចឹងកូនអានតាមលោកគ្រូណាស្ដាប់ផងក្រញ៉ាងក្រញ៉ាងជាងខ្ញុំប្រកបថាក្រប្រកបជាងនេះអានថាក្រមែនតែនទៅក្រអក្រវាមានស្រៈកប់តួអជាងអាសាជក់ស្រៈកប់តួអហើយនឹងអអញ្ចឹងទៅអញ្ចឹងក្រនេះដោយសារគេអានតាមលំនាំទាញចូលអអញ្ចឹងញើវាអានស្អាតដូចពួកអដែរញើអាញ៉ាងញ៉ាងណាកូនណាក្រញ៉ាងនេះគេអានថាក្រញ៉ាងលក្ខណៈទំនៀងសូតោះអានតាមលោកគ្រូសុខភាពសុខភាពប្រកបថាម៉េចកប់គេដើម្បីកូនសេតាមអានបានត្រូវគូណាអញ្ចឹងសអូសុខអានថាខៈភើវាភានឹងបើភាពអញ្ចឹងខអានថាខៈឲ្យមានចុច2ឯងប៉ុន្តែវាអានថាខៈដែរអានថាសុខភាពសំងំអាមកូនសំងំអញ្ចឹងប្រកបថាម៉េចសមសំជីងើអំងំអានតាមពួកអដែលនៅយុគវានេះទៅជាសអមអត់សអ៊ុំមិនគាត់ណាចាំម្ដងទៀតសំងំសមសំជីងើអំងំចឹងអានថាសំងំតោះអានឡើងវិញមកគាត់ក្រញ៉ាងសុខភាពសំងំបាទល្អតោះចឹងអាចទៅហាត់អានជាមួយលោកគ្រូមែនទេទៅអានតាមលោកគ្រូគាត់ណាបាទអានតាមលោកគ្រូចាំលោកអានមួយមួយគាត់ណាត្រង់ប្រែងនៅពេលប្រលឹមភ្លឺស្រាងស្រាងនេះតែមានខណ្ឌនេះកូនគេច្រឡំខណ្ឌជាប់ខណ្ឌនៅមាត់បងអួយក្បែរបន្ទប់បូណាគេងគេលឺសំឡេងមាន់រងាវដាស់បូណាអានគាត់ណាកុកគីកែកើតកុកគីកែកើតក្រោកឡើងក្រោកឡើងបូណាចាបក៏ជួយស្រែកដាស់ជីបជីបភ្ញាក់ឡើងភ្លឺហើយបូណាបូណានៅតែសំងំគេងលូយ៉ាងស្កប់ស្កល់ដដែលព្រះអាទិត្យក៏ជួយក្រើនបូណាឲ្យក្រោកឡើងយើងទៅហាត់ប្រានជាមួយគ្នាបូណាភ្ញាក់ពីដំណេកមនីមនីស្ទុះចាញ់ពីក្រែរួចពោថាអូសួស្តីបងមាន់បងចាបបងព្រះអាទិត្យបងចាំខ្ញុំอยู่ហើយឬ
្ងៃនេះខ្ញុំគេងជ្រុលបន្តិចព្រោះយកមិញចូលគេងម៉ោង10ដោយរវល់បងហើយកិច្ចការផ្ទះសម្រាប់ត្រៀមប្រឡងឆមាតើអ្នកគុណអរគុណបងបងទៅយើងទៅហាត់ប្រាណពួកគេក៏បណ្ដើរគ្នាត្រសងយ៉ាងរីករាយយើងហាត់ប្រាណដើម្បីបញ្ចេញញើសគឺបញ្ចេញជាតិពុលពីក្នុងខ្លួនបាទតោះនេះសំបន្តិចទៀតគាត់ណាការហាត់ប្រានទៀងទាត់អាចបង្ការតបស្កាត់ជំងឺផ្សេងផ្សេងបានដូច្នេះការហាត់ប្រានមានសារៈសំខាន់ណាស់ដើម្បីសុខភាពយើងទាំងអស់គ្នាហាត់ប្រាណដើម្បីសុខភាពសុខភាពនាំមកនៅសុភមង្គលបាទល្អណាស់ហត់នេះគេអូនហត់ទេតាចឹងការទៅប្រឹងប្រែងវាហត់តែធ្វើឲ្យយើងចេះដឹងនៅគាត់ណាបាទព្រោះយើងមានហេតុមានផលគាត់ណាចឹងគេប្រឹងបង្ហោះគេកាប់ផ្ទះគេយើងខកម៉ោង10បន្តិចបានគេចូលគេងតែធ្វើឲ្យគេរៀបរយគេមានទំនុកចិត្តក្នុងការរៀនសូត្រទៅក្នុងការប្រឡងព្រោះយើងប្រឹងរៀននៅគាត់ណាតាចឹងបន្តទៅទៀតដល់ការរៀនពាក្យនៅគាត់ណាមកយើងហាត់បានខ្លះហើយឥឡូវហាត់បន្តគាត់ណាចឹងសួស្តីកូនសិស្សទាំងអស់គ្នានិងសួស្តីដល់ជនភាសាសួស្តីមនីនអស់គ្នាបាទអញ្ចឹងមេរៀនភាសាខ្មែរយើងនៅពេលនេះយើងបន្តមកដល់ការរៀនពាក្យទាំងអស់គ្នាការរៀនពាក្យហេតុអីបានជាយើងរៀនការរៀនពាក្យពីព្រោះយើងពេលយើងអានសំណានយើងតែងជួបពាក្យនានានៅក្នុងសំណានដែលពិបាកអីគេពិបាកទី1ពិបាកអានទី2ពាក្យខ្លះពិបាកយល់ន័យនោះគាត់ណាចឹងយើងនិយាយពាក្យគឺដើម្បីឲ្យចេះអានពាក្យហ្នឹងបានត្រឹមត្រូវបានល្អហើយនឹងកូនយល់ពាក្យដែរពិបាកយល់ជាពិសេសវាពង្រីកការចេះដឹងពាក្យរបស់យើងយើងចេះរកពាក្យដែលមានន័យដូចគ្នាណាដើម្បីប្រើប្រាស់ក្នុងភាសាឲ្យបានល្អក្បោះក្បាយចេះដឹងពាក្យណាខ្លះដែលអានដូចគ្នាមានសូរដូចគ្នាបាទជិះកុំអោយច្រឡំជាពិសេសតកតងនឹងការសរសរសេរនឹងការអានណាគាត់ណាបាទតោះអញ្ចឹងលោកគ្រូចង់ឲ្យកូនហាត់អានខ្លួនឯងសិនចាំលោកគ្រូជួយបន្ទាប់មកកូននឹងលោកគ្រូនឹងនាំកូនអានឲ្យអានតាមម្ដងណាមិនដឹងហាត់ខ្លួនឯងសិនណាការងារកូនត្រូវប្រឹងខ្លួនឯងសិនហើយគ្រូចាំជួយសម្របសម្រួលតាមក្រោយតាមមកគុណបាទយកយ៉ាងតោះការរៀនពាក្យកអំណាមពាក្យ
ក្រញ៉ាងបាទក្រញ៉ាងក្រញ៉ាងក្រញ៉ាងសុខភាពអានថាសុខភាពសុខភាពសំងំអានថាសំងំខអពន្ធយោពាក្យសំងំគុណនាមដែលនៅស្ងៀមបំអីគេទឹកបណ្ដាលបណ្ដាលបណ្ដាលកិយាដើរតฟังទៅប្រមគ្នាបាទភ្លឺស្រាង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 គុណកិយាគុណកិយាភ្លឺចិត្តព្រឹកភ្លឺចិត្តព្រឹកភ្លឺចិត្តព្រឹកកោបដិសត្វថាបាយផ្ទុយនឹងកើតទុំងផ្ទុយនឹងប្អូនខោវេវៈយៈសត្វនឹងពាកពាហាទឹកពាហាទឹកថ្ងៃព្រះតកោអតិគុណអ្នកទាំងអស់គ្នាបាទព្រះយើងជាហើយយើងអានតាមជាងតិណកោអ្នកខ្លះគេអានបញ្ចូលគ្នាទៅលបតិណកោតិណកោបើយើងអាចត្រូវតាមជាងតិណកោតិណកោយមកព្រះតិណកោគាត់ថាមើលតិណកោឬក៏ព្រះតិណកោព្រះតិណកោបើយើងអានតិណកោយើងអានតិនៅអន្តរណៈកោរោកោព្រះតិណកោតោះថាមួយមួយណាព្រះតិណកោដងទៀតព្រះតិណកោឬក៏អានតាមភាសាអង់គ្លេសតិណកោណាអញ្ចឹងយើងអានមួយមួយគឺច្បាស់អក្សរតិវាអញ្ចឹងហីវាតិវ៉នបាទល្អណាស់អញ្ចឹងសង្យោគខ្លីហ្នឹងស្មើនឹងសអប៉ុណ្ណាឬក៏សអសអសអហ្នឹងអញ្ចឹងវអវណៅវ៉នតិវាតិវ៉នមើលពួកអវាហៅសអវណៅវ៉នអញ្ចឹងណាអញ្ចឹងតិវាតិវ៉នសាមីមើលនឹងគ្នាតិវាតិវ៉នព្រះសូព្រះសូព្រះសូសៃបាទព្រះសូសៃល្អណាស់អើសាទីភាសានឹងពាក្យពួរពួរកិយាបាច់គាត់បាច់មិនបាច់ទេគាត់បាច់បាច់គាត់ជូអត់ទេពូពូនឹងជើអានថាពូជណាបាច់គាត់ពូជល្អិតឧទាហរណ៍ពួរគាត់ស្បៃពួរគាត់ស្រើបាទព្រោះគ្រាប់ស្រើពួយព្រោះកិយាបាញ់ចេញទឹកឬទឹកមាត់មួយពីរក្នុងឲ្យចាយប្រូងប្រូងប្រូងណាដោយកំឡាំងឧទាហរណ៍ព្រួយទឹកព្រោះមិនព្រួយឯងគាត់ព្រួយសពព្រោះព្រោះទឹកពោះទឹកពោះព្រួយព្រោះព្រោះពឹសពឹសកុំប្រកបមើលប្រើព្រួយសពោះព្រោះបាទណាអានសាសមិនមកជួហ្នឹងព្រោះទឹកអាហ្នឹងនៃមួយណាព្រោះទឹកហ្នឹងគឺនៃមួយដល់មកជួនេះគឺពោះព្រោះទឹកពឹសពឹសបាទជួឧទាហរណ៍ពីរដាក់ចូលគ្នាគាត់ណាចាបន្តទៀតពោះព្រោះដែរអយ៉ាតនិបាតអយ៉ាតនិបាតបាទភាសាបច្ចុប្បន្នយើងហៅថាឈ្នប់អ្នកគ្នាអយ៉ាតនិបាតហ្នឹងបច្ចុប្បន្នយើងហៅថាឈ្នប់កាពាក្យភ្ជាប់ឃ្លាណាហើយបានទៅជាបាធំមួយតោះថាមិនមើលព្រោះព្រោះអាអាយតៈអាយតៈនិបាតបាទនិបាតហេតុនេះទៅហេតុត្បិតបិទឧទាហរណ៍អៀន
ពូចេះពូចេះពីពូខ្ជិលបាទអរណាស់កូនកូនប្រឹងប្រែងបានល្អគួរសមតែកូនដល់ជួបសួរបួលបាទហើយចុះកូនទាំងអស់គ្នាបានប្រឹងប្រែងអានហើយឬនៅគ្រូសង្គមថាកូនវាច្រើនបានហាត់អានហើយចេះអានដូចវតនាដែរឬក៏អានបានអជាងវតនាផងមិនដឹងតែបើកូនអ្នកដែលមិនសូវចេះកូនប្រឹងណាជាពិសេសមកអានជាមួយគ្រូនៅពេលឥឡូវនេះបាទអញ្ចឹងអាយតនិបាតគឺជាឈ្នប់ពាក្យបច្ចុប្បន្ននេះហើយឈ្នប់គឺវាភ្ជាប់ឃ្លា2រៀនពុំចេះគឺជាឃ្លា1ណាអញ្ចឹងភ្ជាប់នឹងពាក្យខ្ជិល2ព្រោះខ្ជិលគឺឃ្លា1ទៀតគ្រាន់តែកន្លែងវាបាត់ពីណាគេរៀនពុំចេះគេអត់បាននិយាយហើយពីណាគេខ្ជិលគេអត់បាននិយាយដែរហើយខ្ជិលអីគេក៏គេអត់បាននិយាយដែរគេកាត់ណាគាត់ណាបាទភាសានិយាយយើងកាត់បន្តិចអញ្ចឹងរៀនពុំចេះគឺជារឿងមួយប្រាប់ហេតុវាមែនទេប្រាប់ហេតុទៅពីព្រោះខ្ជិលដូចអត់ឯងឧទាហរណ៍ដាក់ពេញឯងរៀនពុំចេះហ្នឹងគឺច្បាស់ណាពីព្រោះឯងជិលមកជិលរៀនហ្នឹងពីព្រោះយើងប្រាប់ពីហេតុណាយើងនិយាយមុនណោះហេតុនឹងផលបាទអញ្ចឹងបងប្អូនមកហាត់អានតាមលោកគ្រូក៏ណាបាទជាវាអាយ៉ាហួយហួយហួយបាទទំទោសអូខេការរៀនពាក្យថ្ងៃមុនលោកគ្រូបាននាំអូនកូនកូនអានការនឹងពាក្យខ្លះដែរការរៀនពាក្យការរៀនពាក្យកអំណានពាក្យកអំណានពាក្យក្រញ៉ាងក្រញ៉ាងអានថាក្រញ៉ាងអានថាក្រញ៉ាងបាទអញ្ចឹងក្រហ្នឹងគឺក្រអក្រមានសកបតួអញោនេះអានថាញោដែរតែតាមពូអលំនាំដែលវាទាញពីមុខណាអញ្ចឹងញោទៅជាដាក់ស្អាវិញណាញោអាញ៉ាងហ៎ញ៉ាងជួយមកដាក់សម្រាប់ពីហ៎ទាំងក្រញ៉ាងក្រញ៉ាងមិនថាភ្ញាក់ញ៉ាអភ័យអីចឹងទៅហ្នឹងណាសុខភាពសុខភាពអានថាសុខភាពអានថាសុខភាពបាទដូចលោកគ្រូធ្លាប់បាទធ្លាប់ពន្យល់អញ្ចឹងនៅតែវាអានសុខដល់ប្រកបបាន2ពាក្យសំចូលគ្នាវាលើខទៅលើខអញ្ចឹងទៅគេខ្ជិលប្រកបណាឲ្យត្រូវគឺអានថាសុខភាពតែដល់ជាប់មាត់សុខពីដើមមកសុខភាពទៅវាជាប់មាត់ណាបើអានត្រូវព្យាងវាគឺអានថាសុខមានសោទេខអត់ប្រកបចូលគ្នាទេបើយើងអានតាមប្រកបអានតាមយើងនិយាយសុខៈមិនយកខ2មែនទេសុខខមិនមិនខ2ឃើញសុខៈអាចសរសេរខ2អាចច្រឡំអញ្ចឹងណាបាទអញ្ចឹងអានថាសុខៈភាពបន្តែនិយាយវារត់ជួងកាយវាចូលគ្នាក៏មិនជាអីដែរគាត់ណាសំខាន់គាត់អានឲ្យច្បាស់សរសេរឲ្យត្រូវបាទសំងំសំងំបាទសំងំសំងំបាទនៃអាប្រកបថាសនឹងមកអានថាសំមានសកបតួអក់មួយជាងើអំងំអានតាមពួកអូននៅពីមុខសំងំយីទៅកូនកូនញ៉ាំឲ្យសំងំសំអីសំសំងាត់នេះវាអានតាមពួកអស្អាតពួកអទាំងអស់សំងំសំងាត់សំអីទៅសំងួតសំងំដេកហ្នឹងឲ្យសំងំដេកធ្វើជាដេកហ្នឹងឬក៏ប្រឹងប្រឹងដេកគេធ្វើការវាទៅសំងំដេកមិនទៅប្រឹងដេកទេអត់ប្រឹងធ្វើការគេទេសំងំហ្នឹងតោះខពុនយុលពាកខពុនយុលពាកសំងំសំណងគុនសំងំគុណនាមគុណនាមកណ្ដាវិបាកអង្គងកណ្ដាអានល្បួនយឺតមកឲ្យច្បាស់ក្នុងចិត្តណាបាទដែលនៅស្ងៀមដែលនៅស្ងៀមបាទដែលនៅស្ងៀមបាទអឺបងប្អូនជាមួយចំនួនគាត់តែសេដែលនឹងដែរច្រឡំច្រឡំគ្នាដែលដែលបាទអាហ្នឹងវាទូទៅវាភ្ជាប់គ្នាបើដែលរដែលខ្ញុំទៅដែលនឹងរដែលអាហ្នឹងច្រើនទៅដាក់នៅខាងចុងចុងលបាសប្រាប់ថាធ្វើអ្វីមួយដូចគេណាប្រាប់ថាធ្វើអ្វីមួយដូចគេឧទាហរណ៍ទៅដែរបាទមិនធ្វើអីគេញ៉ាំត
ដែរដែររដែរហ៎ដែរហាក់ចឹងមកទៅបាក់វិញកុំឲ្យច្រឡំមួយលើដែរអឺគាត់ក៏គិតអញ្ចឹងដែរនឹងគឺធ្វើអីមួយដូចគេបាទដាក់នៅខាងចុងលោកបាទអាដែរហ្នឹងមិនដែរដាក់ចុងរបស់ទេវាជឿទៅភ្ជាប់ឃ្លាណាបាទគាត់ជាមនុស្សដែលចេះគិតណាគាត់ជាមនុស្សដែលចេះគិតចឹងវានៅកដាលវាភ្ជាប់ឃ្លាខាងដើមនិងខាងចុងឈ្នួតប៉ុណ្ណឹងបនដើរបងដើរគេរេចយ៉ាគេយ៉ាដើរត្រសងទៅព្រមគ្នាដើរក៏សងទៅព្រមគ្នាបាទអញ្ចឹងដើរត្រសងទៅព្រមគ្នានឹងគេថាបនដើរយើងបដើរដូចបដើរកង់ក៏បដើរកង់ដែរកង់ក៏ទៅយើងក៏ទៅជាមួយគ្នាអត់មានមុនមានក្រោយមែនណាទៅបដើរអន្សងគ្នាអញ្ចឹងទៅហ្នឹងខែតបដើរហើយនោះកាគេបដើរប្អូនដើរលេងនៅខ្លះនៅទីក្រុងគេបដើរឆ្កែដើរកាន់ខ្សែបាទដើរជាមួយគ្នាអញ្ចឹងទៅហ្នឹងហើយដាច់តោះភ្លឺស្រាងស្រាងភ្លឺស្រាងស្រាងបាទភ្លឺស្រាងដាក់សញ្ញាតូភ្លឺស្រាងស្រាងអានពីរដងណាលេខតូហ្នឹងគឺលេខ2ឬក៏សញ្ញាតូក៏ណាគុណកិរិយាគុណកិរិយាភ្លឺចិត្តព្រឹកភ្លឺចិត្តព្រឹកបាទភ្លឺចិត្តព្រឹកគ្រូបដូរទឹកឈោម្ដងចាំឲ្យគេណាភ្លឺចិត្តព្រឹកបៃសាត់ហើយកៅបដិស័ព្ទចៅបដិស័ព្ទបាទសប្បាយផ្ទុយនឹងកើតទុកសប្បាយផ្ទុយនឹងកើតទុកបាទសប្បាយផ្ទុយនឹងកើតទុកឬក៏កើតទុកផ្ទុយនឹងសប្បាយយើងអាសាជួបអញ្ចឹងហ៎បាទបងទុយនឹងប្អូនបងឈិញប្អូនអញ្ចឹងកូនកុំច្រឡំកែឯងហ្នឹងណាបងទុយនឹងប្អូនគេសំដៅទៅលើអីមិនមែនសំដៅលើមនុស្សទេនៅលើអីបងប្អូនបាទផ្ទុយគ្នាគឺមិនមែនមនុស្សទេសំដៅទៅលើអាយុតិចនឹងច្រើនបងមិនអាយុច្រើនបាទអូនមិនអាយុតិចហ្នឹងឯងហ្នឹងណាឧទាហរណ៍គាត់បងខ្ញុំ2ឆ្នាំបាទនេះមិនគាត់បងខ្ញុំ2ឆ្នាំមួយណាកិរិយាអគាត់បងខ្ញុំ2ឆ្នាំបងខ្ញុំ2ឆ្នាំមើលកូនរៀន2កិរិយាសាប់រួចហើយតែពុទ្ធវតនាឲ្យចេះតបបានមើលទេនេះរបស់ហ្នឹងត្រូវតែមានកិរិយាមួយប្រាប់ថាធ្វើអីឬក៏មានអំពើអីគាត់បងខ្ញុំ2ឆ្នាំបានន័យថាម៉េចមានថាគាត់មានអាយុច្រើនជាងយើង2ឆ្នាំឬក៏លើសយើង2ឆ្នាំអញ្ចឹងគេសាប់មួយណាគេសាប់គេសាប់គាត់គេសាប់បងគេសាប់ខ្ញុំឬក៏គេសាប់2ឆ្នាំមួយណាជាគេសាប់ពីបាទប្រាប់យើងដឹងណា2ឆ្នាំ2ឆ្នាំចំនួននេះគាត់បាទនេះគឺបងចឹងបងកន្លែងហ្នឹងអត់ដើរតួជាមានមនុស្សអីទេបងហ្នឹងគឺប្រាប់ពីចំនួនអាយុច្រើនជាងព្រោះណាច្រើនជាងណាអាយុច្រើនជាងអញ្ចឹងគាត់បងខ្ញុំ2ឆ្នាំបើនិយាយថាគាត់មានអាយុលើសខ្ញុំ2ឆ្នាំឬក៏គាត់មានអាយុច្រើនជាងខ្ញុំ2ឆ្នាំអញ្ចឹងបងទុយបងអូនគឺបងមកនិយាយថាច្រើនជាងមានអាយុច្រើនជាងបងអូនអាយុតិចជាងណាអត់ដើរលើមនុស្សមិនលើអាយុចឹងវាមិនមែនជានាមទេកន្លែងហ្នឹងហ៎វាអាចជាគុណនាមឬក៏ជាកិរិយាដែលមានអាយុច្រើនដែលមានអាយុតិចអរគុណចឹងបងប្អូនណា
បន្តទាំងអស់គ្នាខោវេវចនៈសັບនឹងពាក្យព្រះអាទិត្យខោវេវចនៈសັບនឹងពាក្យព្រះអាទិត្យបាទហាត់អានទាំងអស់គ្នាហាត់អានឲ្យបានច្រើនដងឲ្យបានថ្នាក់ណាឲ្យបានរអិលព្រះអាទិត្យព្រះអាទិត្យថ្ងៃថ្ងៃព្រះទីនគរព្រះទីនគរទិវាទិវ័នទិវាទិវ័នទិវាទិវ័នព្រះសូរព្រះសូរព្រះសូរសែងព្រះសូរសែងបាទព្រះសូរហ្នឹងបើបូកជាមួយពាក្យផ្សេងសូរិយាសូរិយៈសូរិយៈវរម័នណាវរម័នវរម័កអញ្ចឹងទៅអញ្ចឹងអាហ្នឹងគេអានតវៈលឿយអញ្ចឹងលក្ខណៈសម្គាល់របស់វាវាទុកសូរចោលទុកជើងចោលហើយតោះគាត់អានឡើងវិញមើលដុំតោះអានទាំងវិញអស់គ្នាព្រះអាទិត្យថ្ងៃព្រះទីព្រះទីនគរចំទៀកទីវាទីវ័នព្រះសូព្រះសូសៃបាទតោះជាងបន្តទៅទៀតងោសាទីសាសាប់នឹងពាក្យព្រោះងោសាទីសាសាប់នឹងពាក្យព្រោះបាទព្រោះតែប៉ុន្តែយើងអានថាព្រោះឲ្យគ្នាយើងអត់អានថាព្រោះយើងអត់ជាងចោលសឲ្យតែពឹកចោលវានឹងហោព្រោះនឹងហោព្រោះនឹងហោព្រោះចោលវាស្ងាត់ណាព្រោះព្រោះបាទយើងទៅសេនឹងសមែនមានសេសអតែអត់ចោលជាងចោលសទៅគេបើបូកនឹងស្កតថើថចោលបោះបចោលហ្វអានឹងជាងហ្វអញ្ចឹងទៅបើសុកយើងយើងអត់បញ្ចេញខ្យល់ចុងឯងអញ្ចឹងមកនិយាយថាសំលេងចុងគឺខុសគ្នាហើយបាទតោះអញ្ចឹងព្រោះគាត់ណាព្រោះព្រោះព្រោះកិរិយាកិរិយាបាចក្របពូជល្អិតបាចក្របពូជល្អិតបាទបាចក្របពូជល្អិតគាត់ណាតាំងសំអារម្មណ៍តាំងការអានមែនទែនឧទាហរណ៍ឧទាហរណ៍ព្រោះក្របស្បៃព្រោះក្របស្បៃអាហ្នឹងគឺមួយរឿងព្រោះក្របស្រូវបាទអាហ្នឹងអត់បាននិយាយពីប្រាប់ហេតុផលទេណាអាហ្នឹងគឺបាននិយាយថាបាចក្របអីណាអត់ពីព្រោះអត់មានអាហ្នឹងទេមិនមានអាហ្នឹងទេមិនឈ្នប់ទេឈ្នប់នៅខាងក្រោមហ៎ព្រោះព្រោះកិរិយាកិរិយាបាញ់ចែងទឹកបាញ់ចែងទឹកឬទឹកមាត់ឬទឹកមាត់ពីក្នុងពីក្នុងណាក្នុងមាត់ក្នុងអីចឹងបងណាបាទឲ្យខ្ចាយឲ្យខ្ចាយឲ្យខ្ចាយព្រូងឲ្យខ្ចីព្រោងដោយកម្លាំងដោយកម្លាំងកម្លាំងខ្សោកម្លាំងពោះកម្លាំងក្រុមយើងណាឲ្យខ្ចីពីរដងមែនគូអានពីរដងទៅឲ្យវាជាប់គ្នាឧទាហរណ៍ឧទាហរណ៍ព្រោះទឹកព្រោះទឹកពោះព្រោះពឹសពោះពោះពោះបែសាមអីពោះពោះពឹសព្រោះពឹសបាទយើងព្រោះទឹកដល់ពេលពោះវាព្រោះពឹសដូចទឹកមាត់វាអញ្ចឹងប៉ុន្តែមានជាតិជាតិពុលបើណាទឹកវាទឹកមាត់នឹងពោះជាតិពុលពឹសអាចស្លាប់មែនទេព្រោះព្រោះអាយអាយាតនិបាតអាយាណតនិបាតបាទអាយាតនិបាតហេអាយៈទេហ៎លោកគ្រូភ្លេចមើលពាក្យពេញវាហើយលោកគ្រូមើលបើគ្រូភ្លេចអាយៈតនិបាតអាយៈណចនិបាតបាទហេតហេតបិទបិទឧទាហរណ៍ឧទាហរណ៍រៀនពុំចេះពីព្រោះខ្ជិលរៀនពុំចេះពីព្រោះចិត្តបាទនឹងបានជាជាឈ្នាប់ប្រាប់ហេតុផលណាអរគុណអញ្ចឹងកូនបានហាត់អានខ្លួនឯងកូនបានហាត់អានជាមួយគ្រូរួចរួចហើយបងណាអញ្ចឹងតើកូននឹងចេះអានបានល្អប៉ុណ្ណាហើយកូនទាំងអស់គ្នាបាទយើងសាកអានឡើងវិញទាំងអស់គ្នាឬទេ
ប៉ុណ្ណឹងបានណាបាទបាទយកជិះចាំពីច្រើណាបាយាដល់កូនណាបាទអញ្ចឹងប៉ុណ្ណឹងចឹងណាអញ្ចឹងកូនទៅនេះនេះកូនអានវាឡើងវិញអានច្រើនបានកូនចាំច្រើនជាពិសេសកូនធ្វើលំហាត់ទៅពេលកូនធ្វើលំហាត់កូននឹកអត់ចេញកូនត្រូវមកមើលនៅក្នុងការរៀនពីអីនេះទេកូនបាទតាហ៊ុនអញ្ចឹងយើងគួយឲ្យស្រួលដើម្បីយើងប្រឹងប្រែងរៀនទៅវាបានបានល្អបាទអញ្ចឹងដោយសារពេលវេលាលោកគ្រូទៅតែកំណត់ឲ្យល្មមអញ្ចឹងកូនកុំភ្លេចរៀនយ៉ាងម៉េចអានឡើងឡើងវិញបាទអញ្ចឹងយើងបន្តមកដល់សំណួរតោះអញ្ចឹងកូនសាក់ឡើងហាត់អានសំណួរទៅអត់ចេះចាំលោកគ្រូជួយប្រាប់បន្ថែមដល់កូនណាបាទតោះនឹងគ្រូពូផ្ដល់ឱកាសឲ្យកូនហាត់លោកគ្រូអ្នកសម្របសម្រួលសំណួរ1ទាំងអស់គ្នាក៏ជួយអានដែរណាណាខ្លះដែរដាស់បូណាទៅហាត់ប្រាំងបាទចង្អុលចឹងទៀតពីពេកពេកក្រោយអានជាមួយគ្នាពេកក្រោយពីដេកដំនេះដំនេះតើបូណានិយាយដូចម្ដេចខ្លះទៅកាន់អ្នកទាំង3ទាំង3តើនៅណាខ្លះទៅហាត់បានជាមួយបូណា4ហេតុអ្វីបានជាពួកគេទៅហាត់បានចាំមើលកូនណាបាទអរគុណអញ្ចឹងពួកទាំងណាបានអានសំណួរហើយទាំងអស់គ្នាក៏បានស្ដាប់និងបានមើលអានដែរណាទាំងអស់គ្នាគូជឿថាអញ្ចឹងហើយដោយសារថ្ងៃមុនលោកគ្រូថតបូណាបូសំទោសពួកទាំងណាបានអានដំណានទេបងស្នាអាចជិះឆ្លើយដែរខ្ញុំមកបានរៀនជាមួយលោកគ្រូផងសាក់គេចិត្តបាទអញ្ចឹងតើនៅណាខ្លះឆ្លើយថាអ្នកណានៅណាខ្លះយើងឆ្លើយយើងអត់ដាក់ទេយើងឆ្លើយអ្នកណាគាត់ណាអ្នកអ្នកអីគេអ្នកដែលដាស់បូណាទៅហាត់ប្រានគុណរមើអ្នកដែលដាស់បូណាទៅហាត់ប្រានពីណាខ្លះបាទពីណាខ្លះដាស់បូណាមន់ដាស់បូណាពីណាទៀតពីណាទៀតដាស់បូណាចាប់បាទបាទចាប់ដាស់ដែរពីណាទៀតនឹងព្រះអាទឹកហ៎នឹងក្មេងបាទ3នាក់គាត់ណាអញ្ចឹងនៅក្នុងអំណាចយើងប្រាប់ឈ្មោះទៅ3នាក់ហ្នឹងមិនស្អីគេមកហាត់ប្រាណជាមួយគ្នាណាប៉ុន្តែអ្នកដាស់គឺមាន3មន់បាទចាប់នឹងបងព្រះអាចាប់ទៀតបាទព្រះទឹកវាភ្លឺគាត់ណាភ្លឺយើងភ្ញាក់ណាយើងដឹងខ្លួនហ្នឹងចាំងភ្នែកអញ្ចឹងទៅទៀតចាប់ទៀតអានោះអ្នកមកហាត់ជាមួយអ្នកមកហាត់ជាមួយអ្នកមកហាត់ទៅយើងឃើញហ្នឹងណាតោះអញ្ចឹងអ្នកដែលដាស់បូណាទៅហាត់ប្រានមានបងងួនបងចាប់និងបងព្រះអាឆ្លៃមកកូនអ្នកដាស់បូណាបងងួនទៅហាត់ប្រាណមានបងមួនបងចាប់បងព្រះទឹកនឹងបើចង់គាត់គេខ្ញុំបង្ហើយនឹងបងព្រះហាទឹកឬក៏ព្រះទឹកក៏បានដែរអរគុណណាជិះដឹងហើយហាត់ទៅស៊ីឲ្យច្បាស់ថែមទៀតហ្នឹងណាឲ្យច្បាស់ថាយើងចេះសរសេរថែមទៀតទាំងបានឆាប់ចាំតោះឆ្លៃថ្មីកូនពេលក្រោកពីដំណេកបូណានិយាយដូចម្តេចមិនដឹងអត់ណានៅពេលក្រោកពីដំណេកបូណានិយាយទៅកាន់ណាបូណានិយាយទៅកាន់អ្នកទាំង3ថាហ្មងកូនថាសួរអីសួរចាប
ឃើញទេកូនហ្នឹងកន្លែងគេនិយាយគឺភ្ញាក់ហើយងើបទៅក៏សួស្តីអូសួស្តីបងមាន់បងចាប់បងចាប់បងព្រះអាទិត្យបាទបងចាំខ្ញុំយូរហើយឬតែប៉ុណ្្នឹងក៏បានដែរកុំឲ្យវែងពេកយូរណាអើសួស្តីបងមាន់បងចាប់បងព្រះអាទិត្យបងតើបងបងចាំខ្ញុំយូរហើយឬតាកូនឆ្លើយតាមអីមើលកូនមើលសំណួរតាអូពេលពេលអឺក្រៅក៏ក្រៅក្រៅពីដំណេកបងអ្នកនេះហាក់ឆ្លើយបងណានិយាយទៅកាន់អ្នកទាំង3ថាអូអូដាក់សញ្ញាមកសួរអឺវាស្ដីបងមន់បងចាបបងព្រះអាទិត្យបាទហើយចាំខ្ញុំយូរហើយឬបាទល្អណាស់ចាំខ្ញុំយូរហើយឬតែប៉ុណ្្នឹងបានណាអូសួស្ដីបងមន់បងចាបនឹងបងព្រះអាទិត្យបងបងចាំខ្ញុំយូរហើយឬសញ្ញាសួរមែនណាបាទអរគុណកន្លែងហ្នឹងកូនណាតោះទី3ឆ្លើយថ្មីកូនគេសួរនរណាខ្លះជាងយើងដាក់អ្នកដែរមកអ្នកដែលទៅបងណាទៅជាងយើងអត់ដាក់សំណួរទេឆ្លើយយើងដាក់អ្នកជា1បាទអ្នកដែលណែអាហ្នឹងឈ្មោះនបអ่ะអ្នកដែលទៅហាត់ប្រានបងណាជាមួយបងណាមានឬក៏គឺក៏បានដែរបាទមានអីមានរូបដឹងទៅណាមានពីណាខ្លះមានទីមានទីក្មេងស្រីមានកុមារីក្មេងស្រីម្នាក់មានស្រីម្នាក់មន់នឹងមន់បាទយើងទៅមើលរូបទាំងអស់គ្នាត្រូវដោយវតនាឆ្លើយអត់មន់ស្រីបាទមានកុមារីណាម្នាក់មានទីមួយនឹងមានមន់ទៅហាត់ប្រាណជាមួយបូបូណាអរគុណចឹងគុំកុំភ្លេចហាត់ឆ្លើយជាមួយលោកគ្រូហ្នឹងណាមិនមែនគ្រាន់តែមើលឲ្យស្ដាប់ទេទី1យើងហាត់និយាយឆ្លើយតាមមាត់ទី2យើងហាត់សរសេរនៅក្នុងសៀវភៅហៅតោះលំហាត់ចឹងអ្នកដែលទៅហាត់ប្រានអឺពូហ៎បាទអ្នកទៅហាត់ប្រានពូទៅហាត់ប្រានអឺជាមួយបូណាមានទាមាន់និងកុមារអរិយអទី4ឆ្លើយថាហេតុអ្វីអញ្ចឹងលោកហេតុអ្វីចឹងបានជាពួកគេទៅហាត់ប្រាណព្រោះដើម្បីអីដើម្បីសុខភាពបាទដើម្បីឲ្យមានសុខភាពល្អដាក់មុនដាក់អីបាញ់ចេញអញ្ចឹងកំឡាំងបាញ់ចេញអីគេមិនស្គមីរៀងយើងកូនមកគាត់បានទៅបានអានណាបាញ់ចេញអីគេនេះហើយយើងហាត់ប្រាណដើម្បីបាញ់ចេញបាញ់ចេញញើញើគឺបានចាញ់ជាតិពលជាពលពីក្នុងខ្លួនទាំងអស់គ្នាណាគឺដើម្បីបញ្ចេញញើសបញ្ចេញជាតិពលពីក្នុងខ្លួនដូច្នេះហើយគឺឲ្យមានអីឲ្យមានសុខៈភាពបាទហ្នឹងអាហ្នឹងចុងក្រោយគេកូនឆ្លើយប៉ុណ្្នឹងក៏បានដែរហាត់ប្រាណដើម្បីសុខៈបាទជាតិពលអីគេជាតិពលដែលយើងស្រូបក្នុងខ្យល់អាកាសផ្សែងអីមែនទេឬក៏ជាតិពលដែលយើងហូបអាហារខុសជាពិសេសអាហារដែលទិញពីគេមកវាជ្រើសតែមានជាតិគីមីដែលនាំចូលពីប្រទេសក្រៅក្បែរក្បែរយើងហ្នឹងណាគឺគាត់ដាំប្រញាប់លក់ឲ្យយើងហូបឲ្យតាន់យើងហូបច្រើនពេកប្រទេសយើងហើយអត់ស្ូវដាំអញ្ចឹងគេប្រឹងធ្វើឲ្យបានលឿនអញ្ចឹងគេចេះវិធីសាស្ត្រអាប្រើគីមីហ្នឹងហ្នឹងណាបាទប្រទេសយើងភីច្រើនគឺគាត់ដាំតាមធម្មជាតិគាត់ស្ូវប្រើជីអញ្ចឹងណាអាស្ូវបាញ់ថ្នាំឯងអញ្ចឹងវារៀងថ្លៃណាបាទឲ្យបានផលតិច
ចឹងហើយបានជាយើងនឹងចង់បានថោកចឹងងំជួបពីប្រទេសគេគេដាំបានថោកល្អទៀតតែសុខភាពយើងអត់ធានាទេគុណនោះអាសាឈឺណាចឹងយើងហ៊ានដាំដំណាំខ្លួនឯងខ្លះគុណណាដំណាំក្បែរផ្ទះដើម្បីសុខភាពផងដើម្បីកុំឲ្យអស់ប្រាក់ទិញគេច្រើនផងតែគួរតែឈឺបបាក់អើគុណណាតែទិញគាត់ផ្លៃដែរជាមួយណាហូបឲ្យបានត្រឹមត្រូវជាពិសេសហាត់ប្រាណជីប្រុសចាំមកសប្តាហ៍2 3ថ្ងៃមែនទេបើបានរងថ្ងៃកាន់តែល្អអត់អីគុណអញ្ចឹងយើងអាចដាំដំណាំជុំវិញផ្ទះមានដូចជាអីបាទដំណាំងាយៗមានគល់ស្លឹកគ្រៃជីណាតិចតួចគាត់ណាបាទស្រួលបេះម្ទេសជាពិសេសហើយនឹងលហុងជាដាំសុទ្ធតែដំណាំដែលស្រួលស្រួលដាំងាយងាយដោះគាត់ណាតឡាចណងបាទឲ្យយើងសម្បូរប្រទេសយើងប្រទេសដែលស្រួលដាំប្រទេសកសិកម្មប្រទេសយើងទៅនាំចូលពីគេមិនដឹងណាហើយកសិកម្មយើងដូចជាពិបាកអញ្ចឹងយើងបិទទៅព្រោះចង់បើកក៏បើកទៅប៉ុន្តែធ្វើម៉េចឲ្យកសិករយើងលក់មានគេហៅថាអ្វីដែលខ្ពស់ជាងគេបាទចំណុចដែលលើកកម្ពស់យើងនាំចូលពីគេឲ្យថោកជាងប្រទេសយើងមិនចម្លែកតែយើងមានអ្វីដែលអាចជួយជំរុញបានយើងយកពុនឲ្យឆ្លៃទៅមែនទេអញ្ចឹងគេមកប្រកួតជាមួយយើងមិនកើតអញ្ចឹងតម្លៃរបស់កសិករយើងក៏ជាមានតម្លៃឡើងវិញបាទជាពិសេសកសាងកន្លែងដឹកជញ្ជូនលក់ចាត់ចែងជាពិសេសក្រុមហ៊ុនវិកខ្ចប់កែឆ្នៃកុំឲ្យសោះឲ្យខូចសោះស្វាយខូចឆ្នៃវាធ្វើជាដំណាប់ស្វាយឆ្នៃវាធ្វើជាទឹកស្វាយមិនចឹងគាត់ណាបាទឆ្នៃបានច្រើនណាចឹងយើងស្វាយដាក់នំប៉័ងបាទយើងខ្វះអាការឆ្នៃប្រឌិតការជួយគ្នានិងការយល់ដឹងចឹងឲ្យប្រឹងរៀនបានយល់ដឹងអរគុណច្រើនលោកគ្រូបែកឆ្ងាយបន្តិចចឹងការបរៀនសុទ្ធតែឲ្យកូនចេះដឹងទាំងអស់ដល់សំណួរទី5ទី4ហើយគាត់ណាបានជាពួកគេទៅហាត់ប្រាណគឺដើម្បីបញ្ចេញញើសបញ្ចេញជាតិពុលណានឹងបានសុខភាពអូរាងកាយមាំមួនអាចដល់ថែមទៀតគាត់ណាអាចដល់ថែមទៀតយើងប្រឹងតោះយើងរៀនដល់លំហាត់ទាំងអស់គ្នាបាទកុំមើលផងវីដេអូដើរដែរជួបការអាលុតបាត់ដែរទេគាត់គូបាក់ថតសាថ្មីហើយថ្ងៃនេះបាច់ភ្លើងទៀតបាទទៅដែរបាទនៅដើរណាបាទតោះគន់ឡើងមកអានលំហាត់មកគន់ទាំងអស់គ្នាក៏អានដែរអញ្ចឹងត្រូវដឹងថាទី1យើងត្រូវអានឲ្យដឹងលំហាត់យើងសិនតោះលំហាត់1ចងរោបដិសាធនឹងពាក្យភ្លឺ2ចងវេវៈណសាធនឹងពាក្យកេង3ចងសតិសាធនឹងពាក្យ2 4ចូលស្រង់ពាក្យកិរិយាដល់ដែលមាននៅក្នុងអត្ថបទបាទអរគុណអញ្ចឹងកូនបានអានហើយកូនណាកូនទាំងអស់គ្នានឹងគូមរតនាអញ្ចឹងអានឲ្យដឹងរឿងសិនបាទដាក់ពីថ្មីនឹងដូចជាជាប់ណាលោកមិនចាំចេញសោះនេះក្តារខៀនចាស់ញ៉ាំស្អាតគូភើនឹងហ្នឹងទៅតោះជាងមករៀនគិតជាមួយលោកគ្នាជាមួយគ្នាណាបន្តណាតោះជាងចាប់អារម្មណ៍ដើម្បីយើងតាមមេរៀននេះមួយមួយយើងបានល្អជាងយើងមិនពិបាកមើលឡើងវិញទេតែបើយើងប្រឹងតាមហើយយើងនឹងមិនសូវនឹកឃើញណាមិនសូវចេះដឹងយើងទៅតែមើលឡើងវិញបាទតាំងពេលយើងរៀនកុំឲ្យហួសពេលស្ដាយក្រោយ
ចឹងមេរៀនទី3យើងគឺច្រើនគួរសមលំហាត់1ចូលរកបែស័ព្ទនិងពាក្យភ្លឺចឹងកូនដាក់ចម្លើយមក1កូនដាក់បែស័ព្ទចុះមកក្រោមកូនដាក់ភ្លឺភ្លឺទុញអីកូនភ្លឺទុញនឹងងឹតបាទភ្លឺទុញនឹងងើងឹតងឹតគួរសៀងមួយចាងើងឹតអាលុបជាប់គ្នាតគ្នាពិបាកទៀតណាងើងឹតណាកូនណាងើងឹតដល់ពេលសាននិយាយយើងហៅលឺតលងឹតយ៉ាស៊ីខុសកូនណាតាមពុតគឺងើងើងឹតមិនលងឹតទេកូនណានិយាយត្រូវមិនខុសទេក្នុងភាសានិយាយយើងក៏លាស់មិនតន់ណានិយាយច្បាស់និយាយថាម៉េចងើងើងឹតបាទងើងើងឹតតាចឹងបន្តទៅទៀតឆ្លើយថាវេវចនៈសាបចុះមកក្រោមគេងអីទេកូនដែលមានន័យដូចគ្នាគេងដេកដេកល្អណាបានពីរហើយស្ដាច់ប្រើពាក្យអីពាក្យពេកផអីផ្ទុំបាទចេះលោកប្រើពាក្យអីពាក្យចេះពាក្យលោកសឹងប៉ុណ្ណាសឹងសឹងគងមកបានថតជាមួយលោកគ្រូសឹងចេះសាសថ្មីគេងដេកផ្ទុំសឹងបាទបាន4នោះណាថាថ្មីដេកគេងដេកផ្ទុំសឹងបាទមួយទៀតក៏បានដែរសម្រានពុកពុកម៉ែក៏សម្រានប៉ាម៉ាក់ក៏សម្រានក៏បានដែរមកសម្រានកូននឹងសម្រាលទេសម្រានធ្វើឲ្យស្រាលណាបាទពោះតោះទី3វាសាទីសាសាត់នឹងពាក2កូនរត់តែ2មកកូនណា2នេះគឺអត់រោ2មួយទៀតមានមានរោណាគូសេបនៅខ្លាញ់នឹងតែម្ដង2បាទអញ្ចឹងថ្នាក់ពាក្យជាអវ័យថ្នាក់ពាក្យជាអវ័យមួយនេះប្រហែលជាថ្នាក់ពាក្យជាធ្នាក់មួយនេះគឺថ្នាក់ពាក្យជាគុណគុណនាមកូនណាដឹងអត់អភិគីគឺគឺលឺថោនឹងគឺចុចមួយធ្នាក់ធ្នាក់បាទពីនេះពីនោះហ៎លោកវាអត់ដូចជាធ្លាប់អីពីនេះពីនោះមកពីណាណាពីនេះពីនោះមកពីណាគាត់អត់ចាំនិយមណីគាត់ដាក់ឧទាហរណ៍ចឹងក៏បានដែរអញ្ចឹងឧទាហរណ៍មកពីណាជឿមកពីឯនីមកដល់អាយណាអឺតោះទី2 2រោ2ជាគុណនាមអាហ្នឹងស្អីគេអឺលេខ2បាទ1និង1គូបគ្នា2ខ្ញុំគេបញ្ចូលពាក្យអញ្ចឹងណា1និង1គូបគ្នាគឺប៉ុន្មាន2 1ខែ1ទៀតគូបគ្នាគុំគូបឲ្យនៅទីមួយគ្នាបានជា2ដាក់2វងចោមកណាគាត់ថាប់មានបាទឧទាហរណ៍ខ្ញុំមានបិច2ដើមណាខ្ញុំមានបិច2ដើមស្អីគេ2បិចហ្នឹងគុណនាមពីបញ្ជាក់ឲ្យចំនួនបិចនឹងខែគុណនឹងចំនួនបាទអរគុណអញ្ចឹងគងតាប់គ្រូឲ្យតនហើយសរសេរផងគាត់ណាព្រោះពេលខ្លះគ្រូគាត់តែបញ្យល់និយាយឲ្យគាត់ដឹងជួនកាលទៅគ្រូដាក់រូបឲ្យគាត់មើលទៀតបាទអរគុណលំហាត់ទី4ជាលំហាត់ចុងក្រោយនៅក្នុងនេះស្រង់ពាក្យកិរិយាស្អីគេកិរិយាគាត់ពាក្យសំដែងសំដែងគាត់បានថតជាមួយគាត់បានដឹងឯងពាក្យសំដែងគេសំដែងអំអំពើឬសកម្មភាពណាគាត់ណាអញ្ចឹងស្រង់ពាក្យដែលសំដែងអំពើឬសកម្មភាពដែលមាននៅក្នុងអត្ថបទណាគាត់ទាំងអស់គ្នាជាងអត្ថបទយើងពាក្យដែលប្រាប់ធ្វើអីគាត់តែប៉ុណ្្នឹងក៏ដឹងដែរពាក្យដែលថាធ្វើអីឧទាហរណ៍គូនិយាយនឹងគូធ្វើអីមួយគូទិសេនឹងក៏ជាពាក្យដែលធ្វើអីមួយពាក្យសសេណោះបាទឥឡូវរងក្នុងអត្ថបទយើងពាក្យអីដែលបង្ហាញថាធ្វើអីមួយបង្ហាញសកម្មភាពមកគាត់រមើតែរមើគាត់
ពាក្យបង្ហាញសកម្មភាពហើយឃើញមួយទេកូននៅមិនអានទេកូនពាក្យសកម្មភាពពេលប្រលឹមភ្លឺស្រាងស្រាងនៅមាត់បង្អួចក្បែរបន្ទប់បូណាគេងគេឮនេះឮអ្ហ៎ឃើញទេពាក្យនេះគឺបង្ហាញអំពើបង្ហាញសកម្មភាពជាជាគេហ្នឹងគឺដឹងមែនទេគឺដឹងបើមនុស្សស្លាប់ដឹងអត់អត់អត់ដឹងទេចឹងនៅរស់មានដង្ហើមមានជីវិតហើយតិចហ្នឹងឮហើយយើងមិនដឹងថាវាឮយ៉ាងម៉េចទេប៉ុន្តែយើងដឹងថាវាឮហ្នឹងគឺជាកិរិយាសត្វឮបាទឮមាន់រងាវរងាវហ្នឹងក៏ជាកិរិយាសត្វដែរបើនេះទៅម៉េចគឺមាន់ហាមាត់ស្រែកយោណាពាក្យហ្នឹងគឺកម្មសកម្មភាពចឹងបានពីយោណាអឺរងាវដាស់ដាស់ហ្នឹងក៏កិរិយាដែរមកជួគ្នាវាដាស់បានន័យថាម៉េចធ្វើឲ្យភ្ញាក់ភ្ញាក់ល្អណាស់គេកិរិយាទៅគាត់មើលគូអានខ្លួនឯងប្រាប់ផងមើលខ្លួនដឹងទៅអត់ក៏គេកែកើតក្រោកឡើងក្រោកឡើងបូណាមានអត់មកជួហ្នឹងអឺបាទមានទៅណាគឺក្រោកដូចតែគ្នាទេក្រោកបានន័យថាយើងចាប់ដើមធ្វើអីយើងងើបចេញពីកន្លែងដេកកន្លែងគុយមែនទេក្រោកមិនចឹងគាត់នឹងគឺធ្វើអីមួយហើយគឺកិរិយាសັບបាទបាទតមកទៀតចាបក៏ជួយស្រែកដាស់ជីបជីបភ្ញាក់ឡើងភ្លឺហើយបូណាណោះមកឃ្លៀនមកជួនឹងមានកិរិយាសັບអត់និយាយឲ្យពីនាមពីគុណនាមហើយយើងបានមករៀនមកដល់កិរិយាសັບគឺជាពាក្យបង្ហាញកិរិយាពាក្យបង្ហាញអំពើពាក្យបង្ហាញសកម្មភាពបាទមកជួនឹងដល់ឃើញអត់គាត់ពាក្យណាបង្ហាញសកម្មភាពបាទសកម្មភាពអត់នៅស្ងៀមមានសកម្មភាពគឺធ្វើអីមួយភ្ញាក់បាទភ្ញាក់ភ្ញាក់ហ្នឹងបានន័យថាយើងបញ្ចេញកាយវិការដឹងថាភ្ញាក់យ៉ាហ្នឹងគេហៅថាភ្ញាក់ហើយគឺអត់នៅស្ងៀមទេយល់ទេបាទអីទៀតអស់នៅស្រែកដាស់គឺព្រឹងហាមាត់អាហ្នឹងគេថាធ្វើអីមួយហើយធ្វើអីហ្នឹងស្រែកហ្នឹងហ៎ស្រែកដាស់ហ៎បងអើយអាបងហ្នឹងស្រែកហៅឲ្យដាស់ឲ្យងើបងើបឡើងនឹងគឺជាកិរិយាហើយណាសូម្បីតែជួយហ្នឹងក៏កិរិយាដែរណាជួយធ្វើអីមួយចឹងណាប៉ុន្តែកិរិយាស្អីផ្សេងចឹងទៅភ្លឺឬមិនជាចំទេណាប៉ុណ្្នឹងក៏ណាអាចរកបានច្រើនទៀតនេះសំងំគេងក៏ជាកិរិយាណាគេងមកនេះថាម៉េចយើងប្រឹងដេកបាទយើងធ្វើហ្នឹងក៏ធ្វើដែរបើមនុស្សងប់គេថាគេងទេគាត់ខើយស្លាប់ហើយណាវាអត់វាអត់ងើបទេងើបបើគេងមកនេះថាវាងើបឡើងវិញអញ្ចឹងណាអញ្ចឹងមនុស្សស្លាប់អត់មានគេងទេគឺស្លាប់ហើយយើងថាស្លាប់ណាបាទជួយក្រើនបូណាក្រើននោះដូចដាស់ទឿនអញ្ចឹងបាទនឹងហើយគឺជាកិរិយាកូនស្រង់ដាក់ត្រេតេត្រេចុះមកក្រៅមកណាលោកគ្រូគាត់ទៅបង្ហាញដឹងហ្នឹងពេលគ្រូអ្នកគ្រូកូនសួរណាពេលមកឥឡូវគាត់ដឹងនៅដឹងហើយគេរីកសាសាប់ហ្នឹងណានៅមានច្រើនទៀតមិនគេឲ្យយើងរើសទៅប៉ុណ្ណឹងសិនតាមពេលលីកំណត់អញ្ចឹងយើងអាចដឹងបានច្រើនដែរបាទអញ្ចឹងចូលដល់សំនេរហ្នឹងណាដូចរាល់ដងលោកគ្រូជួយកូនអានសំនេរសំនេរគឺជាអីកូនសំនេរនៅទីនេះមេរៀនទី3យើងភាសាខ្មែរទី3យើងសំនេរប្រៀបដូចជាមេរៀនសង្ខេបហ្នឹងណាសំនេរដូចជាមេរៀនសង្ខេបហើយអញ្ចឹងតើកូនចេះអានបានល្អជាពិសេសកូនចេះចាំពាក្យបកបណាអញ្ចឹងកូនសរសេរតាមអានជាក់ស្ដែងកូននឹងត្រូវភាកច្រើនពីព្រោះកូនសរសេរតាមអានសរសេរតាមប្រ
កបណាគូណាបាទអញ្ចឹងលោកគ្រូនាំតាកូនអានទេតោះសំនេសំនេកកចូលសរសេរតាមអានចូលសរសេរតាមអានបងប្អូនមកអានតាមលោកគ្រូត្រួតពិនិត្យអត្ថបទខាងក្រោមត្រួតពិនិត្យអត្ថបទខាងក្រោមបាទអញ្ចឹងលោកគ្រូនាំអានអញ្ចឹងពេលណាគ្រូឲ្យទៅសេកូនកុំភ្លេចហាត់សរសេរការហាត់ប្រាណបាទចំណងជើងអត្ថបទសង្ខេបរបស់យើងរាល់ព្រឹករាល់ព្រឹកបាទព្រឹកនឹងក៏ព្រឹកសូខានឹងប្អូនក្រោកពីព្រលឹមភ្លឺស្រាងស្រាងសូខានឹងប្អូនក្រោកពីព្រលឹមក្រោកពីព្រលឹមភ្លឺស្រាងស្រាងមុនព្រះអាទិត្យរះមុនព្រះអាទិត្យរះរៀបចំបត់ភួយសាមុងរៀបចំបត់ភួយសាមុងបាទបត់ភួយហើយសាមុងបាទមូកន្ទេលមូកន្ទេលបាទមូរមូកន្ទេលរៀបខ្នើយទុកដាក់រៀបខ្នើយទុកដាក់យ៉ាងមានរបៀបយ៉ាងមានរបៀបបាទបន្ទាប់មកពួកគេបាននាំគ្នាទៅពួកគេបាននាំគ្នាទៅហាត់ប្រាណក្នុងទីធ្លាហាត់ប្រាណក្នុងទីធ្លាមកផ្ទះមុនទៅសាលាមកផ្ទះមុនទៅសាលាបាទសាលាគូនអាសាតាមដានផងអីលោកវីដេអូឈប់បាត់សាលាសូខានិងដាវីសូខានឹងដាវីបាទយើងស្គាល់ឈ្មោះហើយណាបងអូនមកសុខាឈ្មោះដាវីមានសុខភាពល្អសុខភាពល្អពុំដែរឈឺទេពុំដែរឈឺទេព្រោះគេទាំងពីរនាក់ព្រោះគេទាំងពីរនាក់ហាត់ប្រាណបានទៀងទាត់ហាត់ប្រាណបានទៀងទាត់បាទហាត់ប្រាណហ្នឹងគឺធ្វើលំហាត់ហ៎យើងមានលំហាត់ប្រាណហើយយើងមានលំហាត់ខួរបាទស្អីគេលំហាត់ខួរក្បាលគឺតែងតែជាយាមរៀនសូត្រអានសៀវហើយនឹងគេហៅថាលំហាត់ព្រោះបាទឲ្យគោះក្បាលយើងវាងវៃរហ័សលហួនចាំហើយតោះកូនឡើងអានទាំងអស់គ្នាកុំលេចអានជាមួយវឌ្ឍនាផងកូនណាហាត់អានបាទកុំខ្ជិលអីសោះសំនេះកចូលសរសេរតាមអានទួពិនិត្យអត្ថបទខាងក្រោមការហាត់ប្រាណគាត់ប្រាក់សុខាននំប្អូនកៅពីប្រាក់អលឹមរលឹមភ្លឺស្រាងស្រាងភ្លឺស្រាងស្រាងមុខព្រះអាទិត្យវារៀបចំបាត់ភួយសាមុងកំមូមូលកន្ទេលមូរ៉ារៀបខ្នើយរៀបខ្នើយទុកដាក់យ៉ាងមានរបៀបបានតបមកពួកគេបាននាំគ្នាទៅហាត់ប្រាណក្នុងទីធ្លាមុនមុខផ្ទះមុនទៅសាលាសុខានិងដាវីមានសុខភាពល្អពុំដែរឈឺទេពួកគេទាំងពីរនាក់ហាត់ប្រាណបានទៀតផងទៀងទៀងទាត់ទៀងទាត់បាទអរគុណកូនវឌ្ឍនាច្រើនអរគុណបាទយើងសម្រាប់បន្តិចសិន
បាទអញ្ចឹងយើងមករៀនបន្តទៀតណាកូនណាមករៀនដល់សំនួរហេតុអីបានជាគេសួរសំនួរដើម្បីវាស់ស្ទង់ដើម្បីឲ្យប្រកាសថាកូនដឹងអ្វីដែលនៅក្នុងសំនេររបស់យើងណានៅក្នុងអំណានរបស់យើងតើគាត់ដឹងអត់ដឹងច្បាស់អត់ណាអញ្ចឹងបើអាចឆ្លើយបានគឺប្រកាសគុណដឹងគុណយល់គុណចេះឆ្លើយណាកូនណាតាអញ្ចឹងលោកគ្រូសូមអានតែម្ដងណាគុណអាចជាមួយគ្រូដែរសំនួរ1តើសុខានឹងប្អូនបានធ្វើអ្វីខ្លះពេលក្រោយពីព្រលឹមទាំងអស់នេះខ្ញុំពេញអានផង2ហេតុអ្វីបានជាពួកគេទាំងពីរនាក់ចូលចិត្តហាត់ប្រាណបាទហេតុអ្វីគាត់ណាតោះសាច់ឆ្លើយជាមួយគ្នាបាទតើតើចេះហើយថាម៉េចគាត់សុខានឹងប្អូនអូយើងឆ្លើយពាក្យនេះមុនល្អជាងណាពេលក្រោយពីព្រលឹមសុខានឹងប្អូនបានធ្វើបានហាត់បាទបាននាំគ្នាទៅហាត់ប្រាណបាទល្អណាស់អញ្ចឹងសុខពេលក្រោយពីព្រលឹមសុខានឹងប្អូនបានទៅហាត់ប្រាណរៀបចំកន្លែងដេករួចហើយនាំគ្នាទៅហាត់ប្រាណបាទដើម្បីឲ្យមាននេះមួយទី2ឆ្លើយថាបានជាបានជាបាទហាត់ឆ្លើយអស់គ្នាពួកគេទាំងពីរនេះចូលចិត្តហាត់ប្រាណព្រោះប្រមូលហេតុមកដើម្បីឲ្យគេបញ្ចេញអីគេបញ្ចេញញើសបញ្ចេញជាតិពុលធ្វើឲ្យមានសុខភាពល្អចំណោចចង់ក្រោយគេគឺធ្វើឲ្យមានសុខភាពល្អប៉ុន្តែគូប្រាប់បន្ថែមណាដូចពីខាងលើបញ្ចេញញើសបញ្ចេញជាតិពុលដូច្នេះហើយទៅវាមានសុខភាពល្អនោះណាបាទគឺបញ្ចេញញើសបញ្ចេញជាតិពុលបងប្អូនទាំងអស់តោះចិត្តអរគ្នាយើងមកសិក្សាមករៀនឲ្យចេះតាក់ដឹងលំហាត់បងណាឲ្យយើងកូនហាត់បន្តទៀតនេះមួយបញ្ញោពាកបាទស្រាងស្រាបញ្ញោពាកភ្លឺស្រាងស្រាណាក្នុងមេរៀនយើងមានហើយនឹកឃើញអត់ស្អីគេយើងរៀនហើយមកញោភ្លឺស្រាងស្រាក្នុងវិជ្ជាគុណអីគេគុណគុណចិយាបាទនឹកស្ងើនឹកនឹកអញ្ចឹងខ្ញុំទៅមើលណាចាំមកគេហាត់កុំអូអន្តែអន្តែអញ្ចឹងគ្រូរៀនដែរណាយើងចុះយើងចេះកោច្បាស់ហើយណាគុណចិយាដល់គ្រូបាទយកទៅប្រឡងគេប្រឡងតេសមែនទែនអត់ចេះគុណកិយាបាននេះថាភ្លឺគេភ្លឺចិត្តប្រាក់បាទល្អណាស់ភ្លឺចិត្តប្រាក់មើលសភៅបាទមួយចុះគាត់ឆ្លោយជាមួយគ្រូឲ្យតែគុណរកឃើញមែនណាអញ្ចឹងគាត់មើល YouTube បងគុណចាំអញ្ចឹងគេឲ្យអាសាមើលស៊ីវទៅឧស្សាហ៍អានស៊ីវហើយបាទសាអានគុណបាទធ្វើឲ្យប្រទេសយើងរីកចម្រើនអាសាអ្នករៀនច្រើនតោះលំហាត់ទី2ចូលរកបតិសាភិកប្អូនឆ្លោយចាំមើលគុណបតិសាភចុះមកក្រោមប្អូនទួយយ៉ាងไงអូនផ្ទុយនឹងបងបាទបងសំដៅលើអីដៅលើអាអាយុច្រើនអាយុតិចហ្នឹងណាចាស់ទី3វេវចនៈសាប់ចុះមកក្រោមព្រះអាទិត្យរួមមួយចាំអត់ចាំបានមិនខ្វះប្រហែលយើងចាំទៅមើលទៀតកុំអាមើលមកកុំអាមើលព្រះអាទិត្យថ្ងៃថ្ងៃព្រះថ្ងៃនេះគឺពេលព្រះទៅដែរមិនចឹងណាព្រះទីព្រះទីណាទីទីណកទីណកហើយទៀតអទីទីវាទីវ៉ាន់ព្រះសូព្រះសូសែងសាថ្មីណាព្រះអាទិត្យព្រះអាទិត្យថ្ងៃថ្ងៃបាព្រះទីនគរទីនគរទីនគរក៏បានដែរទីវាទីវ័នសូសូរិយៈហ្នឹងគឺព្រះសូព្រះសូព្រះសូសែងមិនដាក់ព្រះមុខក៏បានដែរស្រីទាំងគ្នាគាត់ណាបាទទី4សតិសាសាបាទអញ្ចឹងគាត់សេសតិសាសាបមកព្រោះគាត់សេប្រហែល3ហ៎អញ្ចឹងគាត់អាចដាក់3មកព្រោះសោះ1ព្រោះសោះ2ហើយនឹងព្រោះសអួរ1ព្រោះស
ដូចគ្នាដែរបាទព្រោះសអូនឹងសអាហ្នឹងព្រោះដែរបងណាអានតែព្រោះដែរអញ្ចឹងព្រោះសអមាន2បាទព្រោះទី1ជាអីអឺព្រោះទី1ជាកិរិយាបងណាគេគេបាច់ព្រោះក្រពួយហ្នឹងបងណាបាទព្រោះទី2គឺជាឈ្នប់ឬក៏ហៅថាអាយៈអាយៈតនេះបាទអញ្ចឹងឈ្នប់ព្រោះទី3គឺអានឹងយើងលើកខ្លីៗសិនទី3គេពួរដែរបាទពួរកិរិយាបញ្ចេញហ៎បញ្ចេញទឹកឬក៏ទឹកមាត់ពីក្នុងពីខាងក្នុងឲ្យខ្ចាយព្រូងបាទបាទណាលោកគ្រូនាំកូនគិតចឹងឲ្យកូនពឹងហាត់ឆ្លើយបើអត់ទេកូនឆ្លាតជាមួយសុភ័ក្រភ្លាមមកណាកូនណាដឹងនៅបាទបាទច្បាស់នៅកុំភ្លេចហាត់សរសេរផងណាបាទចឹងសារថ្មីព្រោះទី1គឺកិរិយាបាយសារប្រពូចមែនទេបាទហើយក៏ឧទាហរណ៍មកព្រោះទី2កូនសិស្សអានឹងដែរមកជាអាយៈតនេះបាទមានន័យថាហេតុហេតុត្បិតអ្នកឲ្យឆ្លាតមើលសុភើកូនណាដើម្បីហាត់ឆ្លើយសិនកាលណាយើងប្រឹងពេលហ្នឹងពួកយើងឆាប់ចេះពេលពេលហ្នឹងទី2ហើយទី3ទី3ព្រោះនឹងសព្រោះព្រោះនឹងសព្រោះរូវព្រោះបែងចែងទឹកឬក៏ទឹកមាត់ពីខាងក្នុងមកណាឲ្យចាយប្រងមកក៏ឧទាហរណ៍មកអរគុណដែលបានព្រឹងហាត់ឆ្លោយជាមួយលោកគ្រូទាំងអស់គ្នាបាទមិនគាត់ដឹងដឹងទេអញ្ចឹងបើគាត់អត់ចាំគាត់អាចទៅមើលនៅណាមើលនៅអាចទៅមើលនៅក្នុងការរៀនពីបាទតោះអញ្ចឹងយើងមកដល់លំហាត់ខតោះកូនសាក់ឡើងមកហាត់អានលំហាត់ខទាំងអស់គ្នាហាត់អានដែរអញ្ចឹងដំបូងត្រូវតែអានប្រធានគាត់ណាឲ្យដឹងរឿងខចោចើហឺពាកជាកិរិយាសัพកិរិយាសัพក្នុងវោអបទៅបំពេញក្នុងលបាសខាងក្រោមខាងក្រោមហើយបានទៅត្រូវហើយបានត្រឹមត្រូវចូលចិត្តហាត់ធ្វើឲ្យធ្វើឲ្យទៅក្រោមឲ្យនឹងសុទ្ធតែកិរិយាសัพគាត់ណាបាទបង្ហាញការធ្វើឲ្យមួយមួយអេរួវាមុនចុចចុចសាឡាខ្ញុំចុចចុចពីបាលំដើម្បីចុចចុច5 2ការហាត់ប្រាណចុចចុចយើងមានសុខភាពល្អ3ខ្ញុំចុចចុចហាត់ប្រាណណាស់ព្រោះវាជាទម្លាប់ល្អនឹងជួយចុចចុចយើងមានសុខភាពល្អមាំមួនអបាប្រាជ្ញាប្រាជ្ញាជំនឿអាញាអានថាប្រាជ្ញាឆ្លៀសឆ្លៀសវៃបាទអរគុណកូនវត្តណាអញ្ចឹងលោកគ្រូនឹងឲ្យកូនវត្តណាបំពេញតែលោកគ្រូបញ្ជាក់អំពីពាក្យអញ្ចឹងកូនត្រូវយល់ពីប្រធានថាគេណែនាំឲ្យយើងធ្វើអីជាពិសេសចេះពាក្យបាទចេះអានពាក្យច្បាស់ណាបាទយើងយកទៅដាក់ទៅវាត្រូវណីយល់វាអានថាជួយចិត្តបងប្អូនហាត់ធ្វើឲ្យទៅក្រោកឲ្យបាទអញ្ចឹងបងប្អូនអាចស្គប់សាក់ធ្វើខ្លួនឯងហើយកូនវត្តណានឹងសាក់ធ្វើហើយយើងទៀងទាត់គ្នាតើយើងចេះពីគ្នាឬទេចេះឬនៅនឹងណាបើខុសយើងកែតោះវត្តនេះចាប់ដើមធ្វើមួយគូនឹងណែនាំតាមក្រោយបាទមួយរាល់ព្រឹកសាលាបាទចូលចិត្តសាលាឬក៏មុនទៅសាលាណាទៅមុនទៅសាលាបាទតើគាត់ធ្វើពេញខ្លួនឯងទៅបាទឲ្យរហ័សអញ្ចឹងយើងមានពាក្យមុនហើយមុនទៅឬក៏មុនហាត់អីយ៉ាងយើងអាចកែប្រែតាមក្រោយខ្ញុំសាលាខ្ញុំបាទមុនទៅសាលានឹងគេដកឃ្លីគាត់គេដកឃ្លីហើយខ្ញុំពីព្រលឹមខ្ញុំអីគាត់យកមកដាក់មកខ្ញុំអី
ខ្ញុំចូលចិត្តពីព្រលឹមឬក៏ខ្ញុំធ្វើឲ្យខ្ញុំហាត់ពីព្រលឹមឬក៏ខ្ញុំធ្វើឲ្យពីព្រលឹមតែយើងដាក់ឲ្យហើយបាទខ្ញុំក្រោកល្អណាស់ចាយើងគួយផ្ទៀងអញ្ចឹងព្រោះយើងអត់សូវចាំព្រោះយើងចាំហើយពូដាក់លឿនណាតែយើងអត់ធន់ចាំអានេះថាយើងអត់ធន់ចេះអញ្ចឹងយើងត្រូវតែគិតបែបហ្នឹងណាម្ដងមួយគិតបែបហ្នឹងគាត់ណាដើម្បីឲ្យបាទដើម្បីឲ្យប្រានមិនគាត់គិតសិនដើម្បីហាត់អាហ្នឹងដើម្បីហាត់ប្រានណាគេយាសពឲ្យត្រូវទើបវាមានន័យរបស់វាដាក់គេយាសពឲ្យត្រូវបាទហាត់ប្រានធ្វើឲ្យបាទល្អណាស់ធ្វើឲ្យហាត់ប្រានបណ្ដាលឲ្យធ្វើឲ្យនាំឲ្យយើងមានសុខភាពល្អនឹងសេរីកិច្ចសាភាវាយើងអស់ហើយតាទី3ខ្ញុំចូលចិត្តបាទចូលចិត្តត្រូវកូនដាក់ទៅចំហ្មងវាចង់អស់ពីអីកូនណាវាចង់អស់ពីអីសតិចជាងកាន់តែសុខគិតបាទជួយឲ្យចង្អុលគេសោះពាក្យឲ្យមួយបាទល្អណាស់រៀងវាបន្តិចទៅណាមែនទេអត់ទេខាងខាងក្រោមទេបាទអាហ្នឹងអត់ទាន់អស់ទេអត់ទាន់អស់ហើយបាទអរគុណគុណអរគុណច្រើនបាទអញ្ចឹងគុណកុំឲ្យយសេវៃពេកគុណសេវៃឡើងលើមកបាទអញ្ចឹងវាខ្លីបានហើយនេះសេត្រង់ទីមកបាទហើយយើងមានសុខភាពល្អមាំមួនប្រាជ្ញាឆ្លាតវៃបាទអរគុណទាំងអស់គ្នាដែលបានមើលបានហាត់ជាពិសេសបានបំពេញអញ្ចឹងកូនឲ្យបំពេញឲ្យបានលឿនក្នុងសុភើពុំដល់ប្រើអីភើពុំណាប្រើអីកូនខ្មៅដៃបាទជិះវៀងប្រើបិចនំឲ្យប្រឡាក់ភើពុំរបស់យើងកូនណាពិបាកលុបពិបាកក្នុងការកែផងដែរយើងប្រើជក់លុបលឿនកូនណាព្រោះយើងចង់លឿនយើងអត់កាត់ជូនសុភើអញ្ចឹងកៅតោះអញ្ចឹងយើងបន្តលំហាត់របស់យើងចូលទៅលំហាត់ទីកើបាទទីកើមកកូនអានពីកន្លែងមកកើគេធ្វើអីកៅឲ្យអានចូលជាប់ភ្ជាប់រូបភ្ជាប់ឧបភាពនិងរបស់ខាងក្រោមឲ្យបានត្រឹមត្រូវបាទល្អណាស់អ្នកអរគុណគ្នាអានប្រធានយើងចូលគូភ្ជាប់បាទគូណាគូហ៎បន្តយើងមករូបភាពនេះរូបនិងរបស់នេះទៅនឹងអាហ្នឹងទៅនឹងគេកាត់ពាក្យទៅចាំតែទៅនឹងបានហើយយល់គ្នារូបភាពនិងរបស់បានន័យថាទៅនឹងរបស់ទៅទល់នឹងរបស់ទៅប៉ះនឹងរបស់ណាខាងក្រោមឲ្យបានត្រឹមត្រូវតោះកូនឡើងមកតោះគ្នាគិតមិនមុតនាដែរបាទនេះរូបអីគេធ្វើអីនេះហាត់បានបើគេធ្វើអីបោមិនបោទេណាបោតោះជិះអានសិនបាទយើងអាប្រញាប់ទាំងអស់គ្នាអានជាមួយវត្តនាពួកគេតាមពងបោសំអាតធូទៅទីធ្លាមុខផ្ទះដើម្បីបរិស្ថានល្អតាមពិតទៅយាយអស់បរិស្ថានល្អពងនាំគ្នាហាត់បានដើម្បីសុខភាពណាកូនណាដាក់ញ៉ាំព្រួយផងកូនដាក់ក្បាលវាផងអញវ៉ាបាទល្អណាស់កូនត្រូវកូនណាបាទទាំងអស់គ្នាត្រូវដែរត្រូវហើយដូចគ្នាណាពួកគេកំពុងបោនេះបោពួកគេមានអ្នកហ្នឹងនេះពួកគេកំពុងហាត់ប្រាណសុទ្ធតែជាអំពើល្អសុទ្ធតែជាការធ្វើល្អសកម្មភាពល្អក្នុងការរស់នៅលោកណាហ្នឹង
សុទ្ធតែជាពាក្យបង្ហាញកិរិយានេះកំពុងបោសសម្អាតតែគេទេយ៉ាធ្វើអីបោសនេះធ្វើអីគឺកិរិយាឲ្យឆ្លើយចេញនេះគេធ្វើអីនេះគេធ្វើអីកំពុងនំនំគ្នាហាត់ប្រាគេធ្វើអីហាត់ប្រានេះអញ្ចឹងសុទ្ធតែជាសកម្មភាពល្អពាក្យប្រាប់សកម្មភាពគឺកិរិយាយ៉ានោះគូណានេះនំគ្នាហាត់ប្រាអានេះបោសសម្អាតបរិស្ថានឲ្យបានល្អនឹងគឺជាការរស់នៅរបស់មនុស្សនោះយើងគូណាមានសកម្មភាពមានអំពើទៅវិបានផលណាបែបមិនអីស្អាតល្អជាទីមនុស្សរំគ្មានមេរោគមិនចឹងណាស្រួលដើរលេងស្រួលលេងមានតែមិនអីហាត់ដើម្បីសុខភាពល្អបញ្ចេញជាតិពុលបើណាបើមានសុខភាពល្អរាងកាយមុំមួនយើងដួលអីមកមុំយើងអត់ងាយឈឺបើណាព្រោះយើងបានហាត់ជាប្រចាំយើងបានហាត់សាច់ដុំយើងជាប្រចាំអរគុណទាំងអស់គ្នាចឹងតែយើងអស់ហើយនៅអខលសង្ឃឹមដល់ថ្ងៃក្រោយយើងបានរៀនសរសេរអក្សរចង់ទាំងអស់គ្នាហ្នឹងគាត់ណាបាទអស់មានរៀនហើយហើយកុំភ្លេចកិច្ចការរបស់យើងគឺមើលមេរៀនមិនជាប់កវេមកវាមបាទដើម្បីអាចឆ្លើយតបជាមួយលោកគ្រូគាត់ណាបាទហើយកូននឹងឆាប់ចេះពេលលោកគ្រូបរៀនទៅកូនងាយឆ្លើយចេញទាំងអស់គ្នាអាមេរៀនហ្នឹងវាបានកត់មុនតែល្អព្រោះយើងមិនមែនរៀនតែម្ដងពីរដងឆាប់ចេះហីមកគាត់ណាតែអត់ចេះឆ្លើយសំណួរត្រូវតែមើលឡើងវិញអាចបានល្អបើយើងអាចបានល្អច្រើនយើងឆ្លើយសំណួរយើងងាយជាងគេលឿនជាងគេបើមិនយើងបានអំណាចបានល្អបាទជាងឯងក៏យើងរៀនមេរៀនទី37យើងទៅមណ្ឌលសុខៈជីវមាបាទជំរៀងផងជើងអរគុណគុណទាំងអស់គ្នាបាទជួបគ្នានៅវីដេអូក្រោយបាទសូមឲ្យសុខភាពល្អទាំងអស់គ្នា